ជំរាបសួរបងប្អូនទាំងអស់គ្នាសុខសប្បាយចំណាំក្រោយគឺគ្រូសាប់សាយធរតកោស៊ីវគាន់ចឹងថ្ងៃនេះសូមចែករំលែកនៅមេរៀនដែលមានចំណងជើងថាបញ្ញានៃការសាងបប្រតិបត្តិធម៌មានបងប្អូន3នាក់គឺកំពុងតែបញ្ញាប់ស្រូតដំណើរផ្លូវដែលកំពុងតែមានមេឃភ្លៀងខ្លាំងដោយសារតែភ្លៀងខ្លាំងពេកប្រកបក៏បានស្វែងរកទីកន្លែងមួយស្រាប់តែគាត់បានឃើញវត្តអារាមបាក់បែកមួយប្រកបក៏ស្រូតចូលទៅជ្រកនៅក្នុងអារាមបាក់បែកមួយនេះនៅពេលដែលប្រកបទាំង3នាក់បានចូលទៅដល់ទីនោះដោយសារថាអារាមបាក់បែកទុកចោលយូរគឺមានការបាក់បែកហើយចឹងទៅក៏មានការសាយទឹកភ្លៀងចូលមកនៅពេលដែលប្រកបកំពុងរងចាំទឹកភ្លៀងរឿងតិចប្រកបនឹងបន្តដំណើរស្រាប់តែគាត់មើលឃើញសត្វពេពីងមួយក្បាលនេះគឺធ្លាក់ទៅលើពីដានមកធ្លាក់ទៅលើមកហើយពេលដែលសត្វពេពីងនេះពេលធ្លាក់ទៅលើមកគឺចង់វិលត្រឡប់ទៅផ្ទះរបស់វាគឺសបុកវាវិញនោះគឺវាកំពុងតែវាឡើងទៅលើសបុកវាវិញក៏ប៉ុន្តែដោយសារថាជញ្ជាំងដែលមានភ្លៀងធ្លាប់ទឹកភ្លៀងនោះក៏វាល្មៀលចុះមកក្រោមវិញអញ្ចឹងពេលដែលវាល្មៀលចុះវិញហើយគឺវានៅតែប្រឹងវាឡើងទៅលើទៀតនៅពេលដែលវាឡើងទៅលើធ្លាក់ចុះមកគឺមិនដោយសារវាធ្លាក់ហើយគឺវាឈប់វាទេគឺវានៅតែបន្តវាឡើងទៅលើទៀតធ្វើយ៉ាងដូចនេះដដែលអញ្ចឹង3អ្នកបងប្អូននេះគឺមើលឃើញសកម្មភាពនៃសត្វពេពីមួយក្បាលនេះអាបងគឺមើលឃើញហើយក៏បានក្នុងចិត្តគិតថាវ៉ានេះហាក់បីដូចជាជីវិតរបស់គាត់អញ្ចឹងគឺមួយមានញឹករឿងជាច្រើនធ្វើហើយគឺឡើងចុះគឺមានរឿងជោគជ័យបរាជ័យហើយបីដូចជាបរាជ័យច្រើនជាងអញ្ចឹងហើយបីដូចជាមានលទ្ធផលដូចជាពេលនេះអញ្ចឹងចាប់ពីពេលនោះមកជីវិតរបស់គាត់យ៉ាងដូចម្តេចដែរគឺចាប់ផ្ដើមរក្សានៅថាទុតិយនិយមគឺធ្វើអ្វីមួយគឺគិតតែរឿងអវិជ្ជមានតែប៉ុណ្ណោះទៅពេលអ្នកទី2អាទី2ឃើញហើយថាអាពីងពីងនេះក៏ល្ងងម្លេះជញ្ជាំងខាងនេះសើមកុំទៅជញ្ជាំងខាងនោះស្ងួតសោះហ្នឹងហើយមិនបែរទៅខាងជញ្ជាំងស្ងួតនោះវាឡើងទៅលើវិញទៅវាមិនអាចទៅដល់សបុករបស់វាវិញមិនបានជាវាមិនទៅជញ្ជាំងស្ងួតចាប់ពីពេលនោះមកគឺទី2នេះបងប្អូនទី2នេះគឺគាត់ធ្វើរឿងអ្វីមកដែរគឺគាត់តែងតែមានទម្លាប់មួយផ្លាស់ប្ដូរការគិតផ្លាស់ប្ដូរចិត្តគំនិតបាទអញ្ចឹងក៏បានជាអត្តពលដល់ជីវិតរបស់គាត់គឺកាន់តែប្រពៃជាឧបសគ្គគឺមិនដែលមានការបាក់ទឹកចិត្តទេដល់ពេលអាប្អូនទី3ហ្នឹងឃើញពេញពីងនេះគឺគិតថាអូពេញពីងនេះគឺពិតជាប្រកែមែនគឺថាបរាជ័យហើយនៅតែបន្តមិនបោះបង់តតែសោះបាទអញ្ចឹងការតស៊ូក្នុងជីវិត Never Give Up នេះគឺលើកទឹកចិត្តសម្រាប់ខ្លួនឯងដូច្នេះហើយប្អូនទី3នេះគឺរៀនសូត្រពីពេញពីងនេះនៅពេលដែលរឿងដែលយើងបន្តហើយគឺយើងនឹងអាចទទួលបាននៅលទ្ធផលជោគជ័យជាក់ជាមិនខានដូច្នេះហើយភ្លៀង1 ម៉ែត្រដ៏ធំមួយនេះ3អ្នកបងប្អូនរបស់គាត់ក៏បានឃើញនៅទស្សនវិជ្ជាខាងនេះម្នាក់គឺរឿងដូចគ្នាតែមួយគឺដូចយើងអញ្ចឹងមែនទេនៅពេលដែលយើងឃើញនៅរឿងមួយគឺយើងមានទស្សនៈយកឃើញខុសៗគ្នាមើលគ្រប់ជ្រុងក៏មានការយកឃើញខុសគ្នាអញ្ចឹងជីវិតរបស់យើងក៏ដូចគ្នាមែនអត់ដូច្នេះហើយមានមនុស្សម្នាក់គឺគាត់បានទៅដល់ព្រៃភ្នំទៅដល់វត្តអារាមលើភ្នំនោះក៏បានសួរដេគុណថាអំពីភ័ណ្ឌគឺអ្វីអញ្ចឹងពេលដែលរឿងមួយនេះហើយជួបដេគុណក៏បានសួរដេគុណក៏បានសួរថាឯងមកធ្វើអីគាត់ក៏បានឆ្លើយថាកណាដេគុណកណាមកសាងធម៌ហើយដេគុណក៏បានមានសង្កេតការថាបានមើលមកគាត់ហើយបានមានសង្កេតការថាព្រះអត់មានខូចទេមិនចាំបាច់សាងទេគឺសាងអ្នកឯងខ្លួនឯងសិនទៅដូច្នេះហើយរៀនច្បងទាំងអស់គ្នាមានថាព្រះអីទេគឺអ្នកឯងអីទេអ្នកដែលអីគឺអ្នកឯងទេគឺអ្នកឯងសាងចិត្តខ្លាយបានល្អសិនអញ្ចឹងមកថាចិត្តរបស់មនុស្សយើងគឺមានលោភៈទោសៈមោហៈគឺមានកិលេសការចង់បានច្រើនណាស់ស្នេហ៍ហើយគឺមនុស្សយើងក៏តែងតែបំពេញខ្លួនយើងនៅក្នុងពេលដែលយើងជួបនៅរឿងទាំងឡាយគឺយើងពង្វេងហើយក៏យើងតែងតែទៅស្វែងរកនៅអ្វីដែលនៅខាងក្រៅអញ្ចឹងនៅក្នុងផ្លូវសាងធម៌បែបនេះ
គឺនៅក្នុងសភៅតាសៀក៏បាននិយាយថាយូរចូលយូរមកទៅជឿសៀវយើងតាមពិតគឺចង់ឲ្យយើងដោះខាត់ខ្លួនយើងលត់ដំចិត្តគំនិតខ្លួនយើងនៅក្នុងជីវិតរបស់យើងគឺមានដំណើររឿងជាច្រើនគឺហាក់បីដូចជាថ្ងៃនេះនឹងក្រោយយកនៅប្រអប់មួយនេះគឺវាមានរាងការ៉េជ្រុងទាំង4ហើយវាមានជ្រុងមុតស្រួចមែនទេចឹងពេលដែលយើងកាន់ជាប់នៅនឹងដៃពេលដែលយើងប៉ះទៅវាអាចប៉ះចំជ្រុងស្រួចនៃប្រអប់នេះគឺធ្វើឲ្យយើងមានអារម្មណ៍ថាដូចស្រួចឈឺមែនទេហើយក៏អាចរបួសដោយដៃយើងបើស្អីយើងប្រឹងកម្លាំងសកត់វាឆ្នេះហើយគឺយើងមានអារម្មណ៍ថានេះយើងត្រូវមានតិចនៃការកាន់របៀបមិនក៏មិនមុតដៃដូច្នេះហើយប្រសិនបើយើងយកនៅរបស់ដែលមានរាងមូលវិញមិនថាយើងមូលយ៉ាងម៉េចយើងលុញយ៉ាងម៉េចក៏វាមិនមុតដៃរបស់យើងនោះទេមែនអត់ហើយនឹងដៃរបស់យើងហើយនឹងសរីរាង្គដៃរបស់យើងនេះគឺវាងាយនឹងចាប់ងាយនឹងក្តោបវាណែនហើយក៏មិនមុតដៃអញ្ចឹងហើយមានន័យថានៅក្នុងការលុតដំចិត្តលុតដំខ្លួននេះគឺនៅក្នុងជ្រុងទាំងអស់នេះគឺជ្រុងនៃការស្រួចនេះយើងត្រូវខាត់វាឲ្យវាកុំឲ្យមានជ្រុងមុតស្រួចបាទស្នេះហើយគឺយើងត្រូវសាងត្រូវរក្សាសិលត្រូវលុតដំចិត្តរបស់យើងទើបអាចដល់កម្រិតមួយនេះចឹងហើយយើងឆ្លងកាត់ការសាងធម៌រក្សាសិលក្នុងចិត្តរបស់យើងនេះគឺយើងត្រូវជំនួសចោលនៅទម្លាប់អាក្រក់របស់យើងនិងចិត្តកំណត់មិនល្អរបស់យើងអវិជ្ជមានរបស់យើងដើម្បីឲ្យចិត្តរបស់យើងកាន់តែល្អលុតបូតសប្បុរសបរិសុទ្ធហើយនៅក្នុងរឿងការសាងចិត្តរក្សាសិលមួយនេះគឺបើយើងមិនអាចធ្វើអ្វីមួយទៅតាមចិត្តរបស់យើងនោះទេគឺយើងត្រូវពឹងទៅលើមជ្ឈដ្ឋានខាងក្រៅដើម្បីមកជួយវិញឧទាហរណ៍រឿងអ្វីថាមនុស្សយើងជាច្រើនគឺយើងចូលចិត្តបោះចោលសម្រាមផ្ដេសផ្ដាស់ចឹងពេលដែលយើងបោះចោលសម្រាមនោះចឹងគឺយើងតែងតែមិនអាចគ្រប់គ្រងខ្លាយបានកុំឲ្យចោលសម្រាមផ្ដេសផ្ដាស់ដូចចឹងហើយរដ្ឋាភិបាលគឺតែងតែមានការចេញនៅច្បាប់ពិន័យទៅលើអ្នកដែលចោលសម្រាប់ផ្ដេសផ្ដាស់ហើយមិនត្រឹមតែពិន័យទៅលើអ្នកចោលទេគឺសូម្បីតែអ្នកដែលបាទថាអ្នកដែលទៅបាទប្តឹងក៏អាចទទួលបានរង្វាន់ផងដែរជាការលើកទឹកចិត្តដល់អ្នកដែលទៅប្តឹងថាឃើញអ្នកណាម្នាក់ចោលសម្រាមផ្ដេសផ្ដាស់ធ្វើឲ្យខូចសណ្ដាប់ធ្នាប់សាធារណៈជាដើមហ្នឹងអញ្ចឹងដូចថាចិត្តរបស់យើងគឺមានកំណត់មិនល្អអីហ្នឹងគឺយើងត្រូវកែវាអញ្ចឹងហើយឧមាថាមនុស្សម្នាក់ថាគាត់ស្នាក់នៅអាគារខ្ពស់ហើយមានអ្នកខ្លះគឺបោះពីលើអាគារមកគឺដូចជាកតុយបរិយជាដើមពេលដែលបោះពីលើហើយយ៉ាងម៉េចដែរអញ្ចឹងអ្នកនៅខាងក្រោមអាគារហ្នឹងយ៉ាងម៉េចគឺនឹងរងគ្រោះដូច្នេះហើយនៅពេលនោះគឺគេបានបិទនៅសេចក្តីប្រកាសនៅអាគារហ្នឹងថាសូមកុំឲ្យចោលសម្រាមហើយគឺមានអ្នកខ្លះទៀតគឺក៏បានបិទប្រកាសមួយទៀតថាសេចក្តីជូនដំណឹងស្វែងរកចិត្តអញ្ចឹងយើងស្វែងរកចិត្តអ្វីទៅអញ្ចឹងគឺស្វែងរកចិត្តជាសាធារណៈចេះស្រឡាញ់សាធារណៈអញ្ចឹងហើយដោយសារថាគាត់រស់នៅគឺអត់មានគិតអំពីអត្ថប្រយោជន៍សាធារណៈទេគិតអំពីប្រយោជន៍រួមអញ្ចឹងគិតតែប្រយោជន៍ខ្លួនឯងដូចតាមដងផ្លូវអីចោលសម្រាមចោលកតុយបរិយអីជាដើមហ្នឹងអញ្ចឹងសង្ឃឹមថាម្នាក់គឺសុទ្ធសឹងតែអាចស្វែងរកនៅចិត្តដែលស្រឡាញ់សាធារណៈមួយនេះគឺយើងស្វែងរកនៅចិត្តដ៏សប្បុរសរបស់យើងនេះឲ្យឃើញអញ្ចឹងហើយនៅក្នុងស្វែងរកខាងក្រៅស្វែងរកអត់កើតទេយើងថាគេមិនកាត់រឿងសំណពខ្លួនឯងអញ្ចឹងមានដេគុណមួយអង្គគាត់បានទៅដំណើរទេសចរពេលដែលដំណើរទេសចរនោះនៅក្នុងដំណើរទេសចរគឺគាត់បានឃើញអ្នកដែលមិនចូលចិត្តដល់ព្រះអង្គអញ្ចឹងពេលដែលឃើញមនុស្សដែលមិនចូលចិត្តដល់ព្រះអង្គនោះយ៉ាងម៉េចគឺគេតែងតែនិយាយរិះគន់ដល់គាត់ហើយក៏និយាយថាមិនគួរសមថាមានការពិភាក្សាទាំងពាក្យសម្ដីអញ្ចឹងហើយយើងត្រូវការអត់ធ្មត់គាត់អត់ធ្មត់ម្ដងពីរដងបីដងអត់ធ្មត់រហូតយ៉ាងម៉េចដែរអញ្ចឹងជាចុងក្រោយដេគុណក៏បានជួបមនុស្សម្នាក់ទៀតនៅតែនិយាយអាក្រក់របស់គាត់ហើយដេគុណក៏បានមានសង្កេតការថាបើសិនជាមានគេឲ្យកដោទៅញោមតើញោមឯងបដិសេធនឹងការទទួលកដោមួយនេះសុទ្ធថាកដោនេះគឺធ្លាក់ទៅលើអ្នកណាទៅធ្លាក់ទៅលើណាទៅបងប្អូនអញ្ចឹងគាត់ក៏បានឆ្លើយថាខ្ញុំជូនអ្នក
ចឹងមកថាដេកូនឯងមិនយកទេគឺមានតែរបស់គឺផុសខ្ញុំដដែលត្រូវអត់ហើយដេកូនក៏បានមានសន្និការដោយញញឹមថាត្រូវញោមមានប្រសាសន៍ត្រូវចឹងដេកូនចឹងអាត្មាមិនទទួលនៅការរិះគន់របស់ដេកូនរបស់ញោមឯងទេចឹងមិនថាគឺថាញោមឯងគឺជេរខ្លួនឯងទេញោមឯងគឺថាខ្លួនឯងទេចឹងបានថាហេតុអ្វីបានយើងត្រូវរក្សាសិលត្រូវការសាងចិត្តដោយសារយើងមជ្ឈដ្ឋានខាងក្រៅមិនបង្វែរទេយើងបង្វែរចិត្តរបស់យើងចឹងសួរខ្លួនឯងថាយើងមានបញ្ញាញាណដ៏ពិសេសរបស់យើងអត់ដើម្បីទៅដោះស្រាយបញ្ហានិងជំរុះចោតនៅចិត្តមិនល្អរបស់យើងចឹងហើយការដែលយើងរក្សាសិលគឺយើងមិនត្រឹមតែពឹងទៅលើខ្លួនខាងក្រៅទេពឹងទៅលើខ្លួនឯងចឹងបានគេនិយាយថាពេលដែលយើងវង្វេងគឺគ្រូចម្លងយើងពេលដែលយើងត្រាស់ដឹងគឺយើងចម្លងខ្លួនយើងចឹងយើងត្រូវតែមានភាពស្វ័យប្រវត្តិខ្លួនឯងយើងត្រូវតែមានការដឹងថាយើងត្រូវរក្សាខ្លួនយើងដោយខ្លួនឯងទើបយើងមានលទ្ធផលសមិទ្ធផលសម្រាប់ការសាងអក្សរសិល្ប៍នេះចឹងហើយយើងឆ្លងកាត់ការសាងអក្សរសិល្ប៍របស់យើងនេះហើយគឺយើងកំពុងតែធ្វើអនុវត្តដោយចិត្តស្ដែងនោះអញ្ចឹងយើងរក្សាចិត្តរបស់យើងលុតដំចិត្តរបស់យើងនោះអញ្ចឹងចិត្តរបស់អញ្ចឹងយើងខ្លួនឯងគឺយើងអាចមានបញ្ញាញាណដ៏ពិសេសវិសាលចេញមកចឹងហើយការសាងធម៌រក្សាសិលនេះគឺដើម្បីឲ្យបញ្ញាញាណរបស់យើងនេះកាន់តែច្រើនទៅកាន់តែមានស្មារតីភ្លឺស្វាងទៅមានបញ្ញាញាណកាន់តែដឹងទៅហើយក៏យើងអាចកែប្រែខ្លួនយើងហើយថែមទាំងមិនត្រឹមតែអាចកតញ្ញូចំពោះពុកម្ដាយទេគឺយើងអាចបំពេញបាននៅធម៌កតញ្ញូដ៏ធំហើយគឺយើងអាចជួបគ្រោះមហន្តរាយអាចកែប្រែពីគ្រោះមហន្តរាយមកសិរីសួស្ដីវិញកិច្ចផុតអំពីទុក្ខលំបាកអញ្ចឹងហើយយើងចង់ចែកម្លែកបន្តទៀតថាមិនត្រឹមតែកែប្រែសម័យខ្លួនយើងនោះទេគឺអាចកែប្រែគឺថាគេអដ្ឋានមួយដែលផ្ទះហ្នឹងបើសិនជាយើងមិនប្រើទេគឺជាផ្ទះបាក់បាយទុកចោលអញ្ចឹងផ្ទះមួយនេះគឺវាមានដើមឈើស្មៅដុះគឺនៅក្នុងដូចវាលហោស្ថានអញ្ចឹងអត់មានគេរៀបចំទុកដាក់ផ្ទះហ្នឹងទេអញ្ចឹងផ្ទះនេះគឺនឹងទិតទ្រោមចាស់ហើយនឹងអាចបាក់បាយថ្ងៃក្រោយអញ្ចឹងក៏មិនអាចនៅបានយូរដែរផ្ទះមួយនេះអញ្ចឹងផ្ទះឆ្លងកាត់យើងធ្វើការរៀបចំដេក័រស្អាតឡើងវិញនោះគឺធ្វើឲ្យផ្ទះនេះគឺប្រែមុខមាត់ដ៏ថ្មីឡើងវិញដូច្នេះអ្នកបងអាចមើលយើងមើលថាតើផ្ទះនេះគឺកែប្រែពីស្ថានភាពទិតទ្រោមចាស់រហូតដល់ថ្មីស្រឡាំងយ៉ាងដូចម្តេចដែរអញ្ចឹងការកែប្រែមុខមាត់ផ្ទះមួយនេះគឺជាកាលពីឆ្នាំនៅតំបន់ចាងហួរគឺជាព្រះវិហាររបស់ព្រះវិហារសាធារណៈវិហារកងឋានអញ្ចឹងកាលពីឆ្នាំ2019គឺយើងចាប់ផ្ដើមគឺរើសនៅទីតាំងមួយនេះដើម្បីរៀបចំធ្វើជាអាសនៈរួមព្រះវិហាររួមហើយផ្ទះមួយនេះគឺពីចាស់មកថ្មីក្រៅពីជញ្ជាំងមិនវាយចោលទេគឺសម្ភារៈផ្ទះគឺបដូរថ្មីទាំងអស់ហើយយើងឃើញថាតាំងពីទ្វារដែកបាទក៏ត្រូវការជួសជុលវាអញ្ចឹងខ្លាចទ្វារហ្នឹងគឺវាពាក់ព័ន្ធនឹងសុខភាពចេញចូលអញ្ចឹងក៏ដូរថ្មីទៅហើយក៏មានការបោសសម្អាតឲ្យស្អាតឡើងវិញទាំងលាបថ្នាំពណ៌ហើយក៏បានមកជួយគ្នាម្នាក់ម្ដាយមួយជើងដោយសារផ្ទះនេះគឺយើងមិននៅមួយពេលយើងនៅយូរបាទហើយយើងឃើញហើយថាទស្សនវិជ្ជានៃការជួសជុលផ្ទះនេះគឺជញ្ជាំងមួយនេះគឺបើឲ្យគេដេញថ្លៃលាបពណ៌នេះគឺថាអស់រាប់ពាន់ដុល្លារក៏តែដោយសារយើងជួបនៅអ្នកដែលមានថាចិត្តល្អក៏បានជួយហើយគឺមានសម្ភារៈខ្លួនឯងដើម្បីមកជួយលាបពណ៌ថ្នាំបាទហើយតែពិតគឺត្រូវជួលទៀលទៀតបាទជួលទៀលហ្នឹងគឺអស់លុយច្រើនផងដែរហើយពួកគាត់គឺចំណាយពេលតែមួយថ្ងៃនៅក្នុងការលាបពណ៌ជញ្ជាំងនេះឲ្យថ្មីឡើងវិញបាទហើយយើងឃើញបរិស័ទយើងទាំងលើទាំងក្រោមតាំងពីគ្រូនៅក្នុងវិហារយើងដែលជាជនស្ម័គ្រចិត្តបាទនេះកាលពីឆ្នាំ2020ខែ4ថ្ងៃទី17បាទហើយលើនេះគឺក៏បានសរសេរនៅឈ្មោះព្រះវិហារនៅលើហ្នឹងគឺព្រះវិហារឈិងហួរសៀយៀនបាទព្រះវិហារឈិងហួរផឋាំងហើយដើម្បីកុំឲ្យមានការជ្រាបទឹកពីលើមកក៏គេបានរៀបបាទបន្ថែមមួយជាន់ទៀតដើម្បីបាំងកុំឲ្យភ្លៀងទឹកលិចទឹកចូលក្នុងផ្ទះអញ្ចឹងធ្វើអញ្ចឹងទើបមិនលិចទឹកមិនជ្រាបទឹកហើយនៅក្នុងពេលដែលយើងរួចរាល់មុននឹងយើងសម្ពោធដាក់ឲ្យប្រើប្រាស់
គឺនៅពេលដែលខែ4ថ្ងៃ5ដែលជាថ្ងៃបុណ្យថាឆេងមេនេះគឺថាញាតិមិត្តចិត្តខាងគឺថាប្រកាសមកលេងហើយក៏បានជួយការងារនៅក្នុងហ្នឹងហើយក៏បានជួយរៀបចំផងដែរហើយនេះគឺជាថ្ងៃ1ខែ5 2020ដែលមុននឹងយើងសម្ពោធមួយថ្ងៃក៏យើងរៀបចំទុកដាក់តាំងពីមានបប៉ោងមានម្ហូបអាហារបួសរងចាំទទួលភ្ញៀវដែលមកចូលរួមកម្មវិធីសម្ពោធអភិសេកព្រះវិហារថ្មីនេះអញ្ចឹងតាំងពីយើងរៀបចំផ្ទះដល់ចាស់នេះរហូតដល់ថ្មីអាចសម្ពោធបានគឺចំណាយពេលអស់រយៈពេល6ខែពី2019ដល់2020បាទរយៈពេល6ខែគឺថ្ងៃ2ខែ5ថ្ងៃសម្ពោធព្រះវិហារឈិញហោមួយនេះហើយគឺមានបរិស័ទគ្រូឧបជាមានគ្រូមានប្រធានភូមិមានថាគ្រូធំគ្រូឧបជាច្រើនរូបគ្រូសិក្សាធម៌ម្ចាស់ស្នាក់ជាច្រើនមកជួយជ្រោមជ្រែងនិងជួយចម្លងមនុស្សនេះគឺជាទស្សនវិជ្ជាខាងក្រៅគឺផ្លាស់ប្ដូរនៅមុខមាត់ថ្មីស្រឡាំងបើយើងធៀបជាមួយនឹងពេលអត់ទាន់ធ្វើគឺខុសគ្នាដាច់បាទដូចមេហេតុដីចឹងហើយនៅក្នុងអាសនៈជាន់ទីអាមាញ់គឺជាន់1ឥឡូវជាន់ទី2ហើយនេះគឺទស្សនវិជ្ជានៅខាងក្រៅព្រះវិហារគឺមានជាគៀងគោមពីដ៏ស្អាតដូច្នេះហើយនៅក្នុងរឿងមួយនេះគឺឆ្លងកាត់ការរៀបចំជួសជុលបានល្អគឺប្រៀបដូចជំនួយយើងឆ្លងកាត់ការសាងធម៌អាសាសិលគឺយើងអាចកែប្រែខ្លួនយើងផងដែរនៅជោគវាសនាដែលមិនល្អអាចទៅជាវាសនាល្អអញ្ចឹងហើយផ្ទះមួយនេះបងប្អូននេះសាក់មើលមុននឹងរៀបចំយ៉ាងម៉េចនៅខាងឆ្វេងបាទគឺមានដុះស្មៅបាទដុះដើមឈើបាទគឺពេញតែម្ដងគឺកម្ពស់វាគឺចិត្តដល់ជាន់ទី2បាត់ហើយដើមឈើនេះហើយវាតោងនៅជញ្ជាំងហ្នឹងបាទហើយវាចាក់រឹសនៅក្នុងអាគារហ្នឹងផងដែរហើយកែប្រែវាសនាឆ្លងកាត់ការសាងធម៌អាសាសិលនេះគឺឆ្លងកាត់ការដណ្ដំខ្លួនដណ្ដំចិត្តនេះគឺពិតជាអាចមានការកែប្រែបានជាក់ជាមិនខាននៅក្នុងការរស់នៅរបស់យើងជីវិតរស់នៅរបស់យើងជីវភាពក៏ដោយវាសនាក៏ដោយគឺនឹងអាចទៅតាមយើងដូចឆ្លោះកញ្ចក់អញ្ចឹងបើយើងយំដាក់កញ្ចក់យំដាក់យើងមកថាយើងសោចដាក់កញ្ចក់សោចដាក់យើងវិញអញ្ចឹងនៅក្នុងដំណើរផ្លូវជីវិតរបស់យើងថាយើងដើរខុសហើយគឺអីទេខ្លាចក្រែងតែដើរខុសហើយមិនព្រមត្រឡប់ក្រោយមិនព្រមបត់គឺដើរពីដើមរហូតដល់ចុងអានឹងគឺគួរឲ្យសោកស្ដាយមែនតើហើយអញ្ចឹងព្រះបរមគ្រូហើយនឹងទី6ក៏បានមានពុទ្ធកាថារស់នៅលើលោកនេះគឺមិនឃ្លាតឆ្ងាយពីលោកីទេហើយបើថាយើងស្វែងរកបញ្ញាញាណនៅក្រៅលោកនេះគឺហាក់បីដូចជាយើងស្វែងរកទន្សាយដោយមិនឃើញស្នែងទន្សាយនោះទេអញ្ចឹងថាយើងសាងធម៌គឺយើងមិនឃ្លាតឆ្ងាយពីការរស់នៅរបស់យើងទេអញ្ចឹងការរស់នៅក៏មិនឃ្លាតឆ្ងាយពីការសាងធម៌អាសាសិលដែរអាហ្នឹងហៅថាការរស់នៅស្ថិតនៅក្នុងការរក្សាសិលអញ្ចឹងហើយយើងត្រូវយកនៅក្នុងការរស់នៅរបស់យើងនេះចាត់ទុកថាគឺជាការសាងធម៌អាសាសិលនៅក្នុងទីលានធម៌ផងដែរដូច្នេះហើយយើងសាកគិតទៅមើលថាយើងបានដឹងហើយថានៅពេលដែលមានព្រះធម៌ដែលផ្សព្វផ្សាយនៅខាងកណ្ដាលនេះគឺយើងភ្លេចខ្លួនថាយើងមានពុទ្ធញ្ញាណមួយដែលថាយើងវង្វេងបាត់ហើយគឺយើងស្វែងរកព្រះនៅខាងក្រៅអញ្ចឹងយើងស្វែងរកព្រះនៅខាងក្រៅនេះគឺយើងស្វែងរកឃើញទេព្រះហាក់បីដូចជាទន្សាយយើងទៅរកស្នែងនៅលើក្បាលទន្សាយមានស្នែងអត់ដូចបងប្អូនគ្នាគឺមានតែតិចគឺមិនមែនមានស្នែងនោះទេមែនអត់អញ្ចឹងយើងស្វែងរកធម៌នៅខាងក្រៅស្វែងរកព្រះនៅខាងក្រៅប្រៀបដូចជាយើងស្វែងរកស្នែងលើក្បាលទន្សាយអញ្ចឹងការស្វែងរកព្រះគឺព្រះរស់នៅក្នុងផ្ទះរបស់យើងព្រះនៅក្នុងចិត្តរបស់យើងអញ្ចឹងដូចថាយើងឃើញផ្ទះនេះក៏បានកែប្រែហើយអ្នកដែលនៅផ្ទះចិត្តខាងគាត់បាទក៏មានការរៀបចំឲ្យល្អដូចគាត់ផងដែរអញ្ចឹងអ្នកដែលនៅចិត្តខាងគាត់ក៏ចង់កែប្រែនៅផ្ទះរបស់គាត់ឲ្យល្អបាទដូចព្រះវិហារជីវអមាញ់ហ្នឹងផងដែរហើយគាត់រៀបចំបាទដូចជាស្មៅហ្នឹងគឺថាជំរះឲ្យវាស្អាតហើយព្រះវិហារយើងគឺមានបរិស័ទយើងក៏គាត់ទៅជួយដល់អ្នកជិតខាងហ្នឹងដើម្បីជួយជំរះស្មៅនៅផ្ទះរបស់គាត់ផងដែរបាទគឺទៅខ្ចីនៅអាម៉ាស៊ីនកាត់ស្មៅហ្នឹងយកមកកាត់ឲ្យអស់ស្មៅបាទហើយដូចជាសម្រាមគឺសម្អាតឲ្យបានស្អាតបាទរៀបចំបរិស្ថានឲ្យបានល្អនេះគឺជាទស្សនវិជ្ជាផ្ទះរបស់គាត់គឺមកទៅរៀងមានដីរៀងទលាយធំអាចចតឡានអាចប្រើប្រាស់បានហើយគាត់ក៏បានប្រាប់ថាយើងចង់ធ្វើកម្មវិធីអ្វីមួយក៏ដោយគឺថាទីធ្លារបស់
អ្នកផ្ទះចិត្តខាងហ្នឹងគឺគាត់អាចខ្ចីឲ្យប្រើវាយ៉ាងប្រាអញ្ចឹងបើថាយើងត្រូវរាប់ញាតចិត្តខាងបានល្អគឺគេនឹងជួយដល់យើងផងដែរអញ្ចឹងការប្រើបរិស្ថានមួយនេះហើយគឺយើងបានទៅដល់ថាភូមិគ្រឹះបាទថាបរិយនៅចាំងហននោះគឺដោយសារថាយើងបានដើរតួនាទីជាអ្នកជនស្ម័គ្រចិត្តក្នុងការជួយដល់ការងារសប្បុរសជាច្រើនហើយអ្នកចិត្តខាងគឺពួកគាត់គឺតែងតែកោតសរសើរនិងមានការចូលរួមជាមួយយើងនៅក្នុងមានចិត្តស្ម័គ្រចិត្តដែលជួយដល់បរិស្ថានបោះសម្អាតឲ្យបានស្អាតនេះអញ្ចឹងជារាល់ខែគឺអ្នកចិត្តខាងគឺបងប្អូនសាច់ញាតិគឺគាត់ចូលរួមទាំងអស់គ្នានៅក្នុងជួរអ្នកដែលស្ម័គ្រចិត្តនៅក្នុងការថែរក្សាបរិស្ថានដ៏ល្អនេះគឺយើងកាន់តែមានសមាជិកកាន់តែច្រើនទៅអញ្ចឹងយើងក៏បានអញ្ជើញពួកគាត់មកព្រះវិហារទីរបស់យើងដែលថាពួកគាត់បានចូលក្នុងសមាជិកជនស្ម័គ្រចិត្តនេះហើយពេលដែលយើងមានកម្មវិធីក្នុងព្រះវិហារហ្នឹងគឺយើងមានកម្មវិធីដូចជាសប្បុរសដូចជាថាវាស់សម្ពាធឈាមឲ្យចាស់បាទថាចាស់គាត់មានជំងឺលើសឈាមអញ្ចឹងយើងវាស់សម្ពាធឈាមឲ្យគាត់ជាប្រចាំហើយក៏បានជួយដល់អ្នកជិតខាងដូចជាបដិបត្តិដល់កូនចៅរបស់គេឲ្យចេះគូគំនូចេះសិល្បៈរបាំផ្សេងជាច្រើននោះគឺកម្មវិធីនៅក្នុងព្រះវិហារគឺច្រើនណាស់គឺអាចដូចជារៀនសៀវភៅធម៌បាទរៀនភាសាចិនបាទរៀនអ្វីក៏ដោយគឺហាក់បីដូចជាយើងយកប្រអប់4ជ្រុងអំញ្ញមិញដើម្បីយើងយកមកដោះខាត់វាលុបដំវាដើម្បីឲ្យវាកុំឲ្យមានមុតស្រួចបាទរបួសដល់យើងគឺយើងធ្វើឲ្យរបស់ក្នុងដៃយើងទៅជារាងមូលវិញដែលយើងអាចក្តាប់អាចចាប់អាចអីគេថាអត់មុតដៃយ៉ាងទេអញ្ចឹងហើយនៅក្នុងហ្នឹងគឺមានគ្រូអាចារ្យមួយគេថាគាត់មានកូនសិស្សដែលបកកែល្អអញ្ចឹងលោកគ្រូនេះគឺគាត់បានយកអំបិលបានដាក់ចូលក្នុងកែវហើយក៏ឲ្យកូនសិស្សហ្នឹងយកទៅផឹកហើយកូនសិស្សហ្នឹងផឹកហើយកូនសិស្សថាអីក៏ល្វីងម្លេះបាទប្រៃឲ្យល្វីងទៀតហើយលោកគ្រូហ្នឹងក៏បានយកអំបិលជាច្រើនទៀតគឺបានបោះចូលទៅក្នុងទឹកបឹងពេលបោះចូលទឹកបឹងហើយក៏បានដងទឹកក្នុងបឹងហ្នឹងមួយកែវឲ្យកូនសិស្សហ្នឹងផឹកហើយកូនសិស្សហ្នឹងផឹកហើយថាអីយ៉ាទឹកបឹងនេះគឺផ្អែមម្លេះលោកគ្រូហើយស្អាតណាស់ទឹកបឹងនេះគឺអត់មានកខ្វក់អីទេអញ្ចឹងលោកគ្រូក៏បានមានប្រសាសន៍ថាតាពិតការឈឺចាប់នៅក្នុងជីវិតរបស់យើងគឺប្រៀបដូចជាអំបិលនេះអញ្ចឹងកម្រិតប្រៃឬមួយក៏សាបគឺអាស្រ័យទៅលើរបស់ដែលច្រកអំបិលមួយនេះអញ្ចឹងមានថាយើងដាក់ចូលក្នុងកែវគឺវាប្រៃដាក់ចូលក្នុងទឹកបឹងគឺវាអត់មានប្រៃទេអញ្ចឹងពេលដែលយើងជួបនៅក្នុងបញ្ហាក្នុងជីវិតរបស់យើងយល់ឃើញថាងាយស្រួលយើងធ្វើឲ្យយើងតបប្រមល់ធ្វើយើងឈឺចាប់ធ្វើយើង stress នៅក្នុងរឿងនេះតើយើងអាចប្រាប់ឲ្យខ្លួនយើងថាយើងសោចដើម្បីរំលងរឿងមួយនេះបានអត់ផ្លោះរំលងរឿងនេះដោយសោចបានអត់គឺអាស្រ័យទៅលើយើងបង្វែរចិត្តរបស់យើងបន្សុទ្ធចិត្តរបស់យើងលើកស្ទួយកម្ពស់ចិត្តរបស់យើងគឺយើងតែងតែទៅឈរទៅលើកោចំហរបស់គេដើម្បីមកគិតបញ្ហាគិតរឿងមានថាយើងត្រូវចេះជួយគិតដល់អត្ថប្រយោជន៍របស់គេអញ្ចឹងនៅក្នុងការរស់នៅរបស់យើងគឺយើងមកសិក្សារៀនសូត្រដើម្បីទៅអាចកែប្រែបានគឺយើងកាន់តែមានការរីកចម្រើនហើយគេក៏អាចកោតសរសើរយើងក៏មានមោទនភាពផងដែរក្នុងការសាងអក្សរសិល្ប៍នេះអញ្ចឹងការសាងធម៌អក្សរសិល្ប៍យើងមានបញ្ញាញាណដល់ពិសេសនេះហើយយើងស្ដាប់ច្រើនយើងធ្វើបានច្រើនអញ្ចឹងគេថាម៉េចគេថាទឹកចិត្តជ្រះថ្លារបស់យើងខាងក្នុងគឺត្រូវអនុវត្តចេញឲ្យគេឃើញនៅខាងក្រៅអញ្ចឹងបរោះគឺទៅជាមនុស្សមួយដ៏មានសិលធម៌ហើយនារីគឺទន់ភ្លន់អញ្ចឹងលោកស៊ូឡានខូលីងមានប្រសាសន៍ថាការខឹងក្រោធគឺចេញអំពីអបញ្ញាអញ្ចឹងជាមនុស្សម្នាក់គាត់និយាយពាក្យសម្ដីមួយគឺធ្វើឲ្យយើងអាចខឹងច្រឡោតតងបាននោះរីកបងដល់គ្នាអើយគឺគួរឲ្យសោកស្ដាយណាស់គឺយើងអាចគ្រប់គ្រងអារម្មណ៍របស់ខ្លួនយើងកុំឲ្យយកអារម្មណ៍របស់យើងដាក់នៅក្នុងដៃរបស់គេដោយសារសម្ដីរបស់គេមួយម៉ាត់ធ្វើយើងច្រឡោតអញ្ចឹងយើងសង្ឃឹមថាសិទ្ធិក្នុងការគ្រប់គ្រងអារម្មណ៍របស់យើងនេះគឺស្ថិតក្នុងដៃរបស់យើងទៅបានហើយអញ្ចឹងថាគេនិយាយល្អយើងគេនិយាយអាក្រក់យើងគេថាយើងល្អយើងក៏អំនួតអួតគេថាយើងអាក្រក់ក៏យើងខឹងគេគឺអត់កើតទេអញ្ចឹងលោកតាវិនស៊ីក៏បាននិយាយថាការខឹងគឺយើងយកកំហុសរបស់គេមកថាពិន័យដល់ខ្លួនយើងអញ្ចឹងគេថាខាងខឹងគឺខឹងក្រោតខឹងខុសខឹងខូចខឹងខាតអញ្ចឹងនៅក្នុងចិត្តរបស់យើងគឺមានការតបប្រមល់អញ្ចឹងទស្សនៈរបស់គេគឺមិនដូចនឹងទស្សនៈរបស់យើងចុះហេតុអ្វីបានជាយើងត្រូវ
ចង់ឲ្យទស្សនៈរបស់គេហ្នឹងឲ្យដូចនៅទស្សនៈរបស់យើងនោះយើងមិនអាចទៅបង្ខំឲ្យគេធ្វើឲ្យដូចយើងគិតឲ្យដូចយើងទេអញ្ចឹងជួនកាលក៏យើងមិនមែនថាយើងដូចយើងបាននិយាយឲ្យថាបងប្អូន3នាក់ដែលឃើញពីពីងនេះបាទក៏មានការយល់ឃើញខុសគ្នាទាំង3នាក់ហើយជីវិតរបស់ពួកគាត់ទាំង3នាក់ក៏អត់ដូចគ្នាផងដែរស្នើយើងត្រូវតែចងចាំថានៅក្នុងផ្លូវដំណើរសាងធម៌សាស្ត្ររបស់យើងនេះគឺត្រូវតែពោពេញដោយធម៌ពលវិជ្ជមានកែប្រែដល់ខ្លួនយើងដើម្បីខ្លួនយើងគឺកាន់តែមានថាកម្រិតយល់ដឹងល្អក្រមសីលធម៌ល្អនេះគឺជាតារាអញ្ចឹងតារាមួយនេះគឺថាគាត់កែប្រែយ៉ាងម៉េចបាទនេះគឺកាលពីឆ្នាំ2019ដល់2023រយៈពេល5ឆ្នាំគឺរូបថតខុសគ្នា5ឆ្នាំនេះគឺខុសគ្នាបាទមើលទៅគឺខុសគ្នាមែនទែនគឺមានថាមួយគឺថាមានមាត់ថាមិនទាន់សាងធម៌សាសិលមួយទៀតគឺថារូបថតនោះគឺថាសាងធម៌សាសិលហើយអញ្ចឹងមនុស្សដែលមានអាយុ50ឆ្នាំគឺគាត់យល់ច្បាស់អំពីដំណើរជីវិតរបស់គាត់ហើយអញ្ចឹងយើងត្រូវដើម្បីខ្លួនយើងគិតដើម្បីខ្លួនយើងដើម្បីឲ្យខ្លួនយើងគឺមានមុខមាត់កាន់តែស្រស់បំព្រងគឺយើងទទួលខុសត្រូវចំពោះផ្ទៃមុខរបស់យើងដែលយើងបង្ហាញជប់មុខគេរាល់ថ្ងៃនោះអញ្ចឹងដើម្បីបង្កើតនៅបញ្ញាញាណបង្កើននៅបញ្ញាញាណដល់ប្រសិទ្ធភាពនោះគឺនៅក្នុងការសាងធម៌សាសនានេះគឺយើងមិនត្រឹមតែធ្វើជាកូនកតញ្ញូចំពោះពុកម្ដាយនោះទេគឺយើងអាចបំពេញនៅធម៌កតញ្ញូដ៏ធំកតញ្ញូដ៏ធំគឺអ្វីនៅក្នុងគម្ពីរធម៌កតញ្ញូបានមានសរសេរថារាងកាយសក់ក្បាលគឺពុកម្ដាយជាអ្នកបង្កើតឲ្យគឺយើងមិនអាចធ្វើឲ្យវាត្រូវរបួសនោះទេនេះគឺជាការស្រឡាញ់នៅរូបរាងកាយរបស់យើងកុំឲ្យរូបរាងកាយរបស់យើងត្រូវរបួសឬមួយក៏ពិការអីជាដើមនោះគឺជាទង្វើដែលយើងកតញ្ញូចំពោះពុកម្ដាយជាបឋមហើយក៏បានសរសេរទៀតថាគឺការតាំងខ្លួនរក្សាសិលដើម្បីផ្សព្វផ្សាយនៅធម៌អត្ថន័យនៃធម៌នេះគឺដើម្បីលើកស្ទួយកិត្តិយសក្រុមគ្រួសារធ្វើជាបុគ្គលម្នាក់ដ៏ប្រពៃនោះគឺជាការកតញ្ញូដ៏ធំសម្រាប់ពុកម្ដាយរបស់យើងបាទអញ្ចឹងការពីថ្ងៃពហុបាទថ្ងៃទី19កើតបាទខែ2គឺជាថ្ងៃដែលប្រម៉ែកុងស្អ៊ីមទទួលធម៌មែនអត់អញ្ចឹងការពីប្រម៉ែកុងស្អ៊ីមអាសាសិលថាកណ្ដាលគឺប្រម៉ែគឺមានឋានៈពងពោះដល់ជាព្រះនាងគឺគាត់គឺជាព្រះនាងទី3គឺថាគាត់អាចសោយសុខនៅថាសម្បត្តិដែលមានលើរាជបល្ល័ង្ករបស់គាត់នោះគឺគាត់ធ្វើជាព្រះនាងទី3គឺថាគឺគាត់សោយសុខមិនចាំបាច់ពិបាកទេក៏តែគាត់មានទស្សនៈដ៏វែងឆ្ងាយគាត់ដឹងអំពីអត្ថប្រយោជន៍នៃការសាងធម៌អាសាសិលហើយគាត់បាទប្រម៉ែកុងស្អ៊ីមគឺបានទៅរក្សាសិលហើយបានលើកឲ្យថាមនុស្សម្នាក់ទទួលធម៌គឺស្មើតែមន់ឆ្កែនៅក្នុងផ្ទះក៏អាចហោះទៅលើមេឃតាមយើងផងដែរអញ្ចឹងហើយមិនខ្វល់អំពីព្រះបិតារបស់គាត់ដែលជាមែវចងវាំងនោះគាត់យ៉ាងម៉េចនោះទេគឺគាត់ថាដឹងហើយថាព្រះបិតារបស់គាត់បដិសេធមកឲ្យគាត់ទៅសាងធម៌ទេចង់ឲ្យគាត់មានយកនៅប្តីក៏តែប្រម៉ែកុងស្អ៊ីមគឺត្រូវតែទៅរក្សាសិលអត់ខានតែបានក៏បានសម្រេចទៅជាប្រម៉ែកុងស្អ៊ីមហើយដូចជាព្រះសម្មាសម្ពុទ្ធព្រះសច្ចមុនីរបស់យើងគឺជាថាស្ដេចផែនដីក៏តែគឺទៅរក្សាសិលផងដែរទៅបានត្រាស់ទៅជាព្រះសម្មាសម្ពុទ្ធមកដល់ថ្ងៃនេះថ្ងៃនៅក្នុងការសាងធម៌អាសាសិលមួយនេះគឺយើងមើលទៅដែលយើងពិភាក្សាគ្នាថារក្សាសិលគឺឆ្លងកាត់ទុក្ខលំបាកដូចជាព្រះសម្មាសម្ពុទ្ធធ្វើទុក្ខកិរិយាជាដើមនេះដូចជាយើងរក្សាសិលសពថ្ងៃយើងជួបនៅទុក្ខលំបាកច្រើននោះក៏តែបន្ទាប់ពីជួបទុក្ខគឺយើងនឹងបានសុខបាទហើយយើងនឹងទទួលបាននៅសមិទ្ធផលដ៏ល្អគឺយើងបានទៅដល់ឋានលើគឺយើងនឹងអាចរក្សាបានទៅជាព្រះទេវតាគឺសោយសុខនៅនិព្វាននៅឋានលើគឺពិតជាល្អមែនតើចឹងហើយដើម្បីបង្កើននៅបញ្ញាញាណដោយសេវានោះគឺយើងបានដឹងហើយថាអត្ថប្រយោជន៍គឺអាចគេចផុតអំពីគ្រោះមហន្តរាយដូចជាសិស្សបន្តរបស់យើងដែលគាត់មានជួបនៅរឿងដ៏ស័ក្តិសិទ្ធិមួយគឺនៅផ្ទះមួយជួរបាទដែលមានភ្លើងអគ្គិភ័យកំពុងតែឆេះហើយអគ្គិភ័យគឺថាឆេះពីផ្ទះម្រាមដៃនាងនេះក៏បានឆេះជាប់ទៅម្រាមដៃកណ្ដាលក៏តែនៅពេលដែលទៅដល់ដៃចង្អុលគឺផ្ទះហ្នឹងគឺថាគឺមានអាសនៈរបស់ព្រះក៏បានភ្លើងក៏បានផ្លោះទៅដៃមេបាទចឹងមិនថាដោយសារតែផ្ទះរបស់សិស្សលីដារបស់យើងគឺថាគាត់មានរៀបជាអាសនៈហើយនៅក្នុងផ្ទះរបស់គាត់សមាជិកគឺថាសុទ្ធតែធ្វើជាស្ម័គ្រចិត្តរក្សាសិលសាងធម៌ហើយក៏បានថាអគ្គិភ័យគឺអាចលុបរំលងផ្ទះរបស់គាត់ទៅឆេះផ្ទះបន្តទៀតគឺមិនឆេះផ្ទះរបស់គាត់ទេគឺដោយសារតែផ្ទះរបស់គាត់គឺមានអាសនៈព្រះគឺព្រះទេវតាឋានលើគឺថែរក្សាគេឋានរបស់គាត់មិនឲ្យភ្លើងឆេះបានទេសូម្បីតែអ្នកកសែតក៏គេឆ្ងល់គេមកចុះផ្សាយព័ត៌មានផងដែរ
ยังไงព្រះបរមគ្រូទី6ហើយហ្នឹងក៏បានមានពុទ្ធកាថាព្រះធម៌នៅឋានកដាលគឺមិនឃ្លាតឆ្ងាយពីឋានកដាលទេចឹងហើយយើងគិតថាបញ្ញាញាណដែលយើងចង់បានយើងមិនត្រូវស្វែងរកនៅខាងក្រៅខ្លួនទេគឺនៅក្នុងចិត្តរបស់យើងអញ្ចឹងខាងធម៌រក្សាគឺនៅក្នុងជីវភាពរស់នៅរបស់យើងគឺយើងអាចសាងធម៌រក្សាកាន់តែល្អអញ្ចឹងជួបបញ្ហាទាំងអស់គឺយើងសុទ្ធតែអាចដោះស្រាយបានគ្រប់បញ្ហាអញ្ចឹងយើងអាចជួបទុក្ខលំបាកទៅជាសុខសម្រាប់យើងវិញហើយយើងត្រូវតែជ្រើសរើសយ៉ាងម៉េចគឺយើងត្រូវតែជ្រើសរើសនៅវិធីសាស្ត្រមួយដ៏ស៊ីជម្រៅទាក់ទងនឹងបញ្ញាញាណរបស់យើងអញ្ចឹងថាអ្នកឯងថ្ងៃនេះគឺជាលោកសង្ឃខាងជើងថ្ងៃនេះជោគជ័យគឺពឹងទៅលើអ្វីគឺពឹងទៅលើនៅជំនឿចិត្តក្នុងចិត្តបាទទើបអាចរក្សាសីលបានសម្រេចគឺមិនខ្លាចក្តីស្លាប់គឺស្វែងរកគម្ពីរធម៌ហើយសួរថាថៃបានជួបបាជ័យអីបានធ្វើជាព្រះជួបបាជ័យក៏បានថាដោយសារខ្ញុំចូលក្នុងធីមមួយដ៏ត្រឹមត្រូវទើបខ្ញុំអាចជោគជ័យតាមធីមហើយសួរដល់សាជេងថៃបានឯងជោគជ័យធ្វើជាព្រះដោយសារខ្ញុំគឺស្ដាប់បង្គាប់គ្រូទើបខ្ញុំអាចទៅជាទេវតាបានអញ្ចឹងបងដល់គ្នាព្រោះយើងមិនមានបញ្ញាញាណទេក៏យើងត្រូវតែចេះតាមគេតាមឯងតាមធីមដ៏ល្អផងដែរតាមគ្រូដែលគ្រូដឹកនាំយើងនោះអញ្ចឹងហើយដោយសារតែបញ្ហាពេលវេលាក៏សូមបញ្ចប់ការចែករំលែកមេរៀនដែលមានចំណងជើងថាសាងធម៌អាសាសិលដែលមានបញ្ញាញាណនេះបាទគឺសូមអរគុណជូនពររីបងសុខសប្បាយសុខភាពល្អកិច្ចការបានសម្រេចតាមដូចបំណងប្រាថ្នាសូមអរគុណជួបតែសាក្រោយទៀត